កូនខ្មែរបានខ្ញុំហូប មានចឹងទៀត កូនខ្មែរអ្នកធ្វើឬក៏មិនចង់និយាយថារូបមន្តដែលម៉ែឯងស្លហ្នឹងបានមកពីប្រទេសណាម៉ា អូចាយចាអង្គុយចាយហូបអីសិន មួយផ្ដាច់អានេះមកមួយខ្ញុំ ហូបបាយកណ្ដុំបញ្ចុកចាយ ឯងខ្មែរឬក៏មិន ខ្ញុំខ្មែរតាចាយកើតអីមែនចាយក ូនខ្មែរបានខ្ញុំហូប មានចឹងទៀត អញ្ចឹងហើយមានលក់អីខ្លះ មានបាយមកហូបកំងហើយនឹងនំបញ្ចុកចាយ នំបញ្ចុកហ្នឹងមិន នំបញ្ចុកនឹងមានមិនចាយនំបញ្ចុកហ្នឹងហើយ ឯងធ្វើខ្លួនឯងមែន អត់ទេខ្ញុំយកពីគេដែរហ្នឹងម៉យយកពីម៉យខ្ញុំមកលក់រាល់ថ្ងៃ កូនខ្មែរអ្នកធ្វើឬក៏មិន ខ្មែរយើងហ្នឹងចាយខ្មែរអ្នកធ្វើក៏នំបញ្ចុកសងយកមកពីប្រទេសណាចាយ ខ្មែរអ្នកធ្វើបានខ្ញុំហូប ចាខ្មែរធ្វើចាយ ហើយមានស្លអីខ្លះ មានសឡប្រហោសឡការីអីណាំយ៉ា រៀបរាប់អាផ្សេងហ្នឹងគឺអី អាចាយសួរខ្ញុំមានអីខ្លះ ប្រាប់តែស្លខ្មែរមកមកបានហើយ ហើយបើអញ្ចឹងក្រុមកំងស្លខ្មែរហ្នឹងហើយចាស្លខ្មែរមាន ទឹកស្លហ្នឹងគឺជាតិមិន ទឹកស្លដល់ចាសាកមិនដឹង ចង់និយាយថាអាតែស្លហ្នឹងរូបមន្តវាបានមកពីណា អូយខ្ញុំមិនដឹងដែរហ្នឹងចាម៉ែធ្វើខ្លួនឯងម៉ែស្ល ចង់និយាយថារូបមន្តដែលម៉ែឯងស្លហ្នឹងបានមកពីប្រទេសណា អូចែម៉ែមកធ្វើបាបមិនដល់មិនហុំមិនអីទៅផ្ទះវិញណាចាប់ដល់ ដល់ចាទៅផ្ទះវិញហ្មងខ្ញុំអត់មានអារម្មណ៍នោះឲ្យទេទៅពេលអញ្ចឹងចឹងពេកអី អូគាត់តែខ្ញុំជួយគ្រប់គ្រងផលិតផលខ្មែរជួយខ្មែរគ្នាឯងហ្នឹងខុសដែរមែន វាមិនខុសទេតែខ្មែរយ៉ាងជ្រុលពេកអី ជ្រុលអីគាត់ទៅទិញហីសួរគេសិន សួស្តីបង សួរតិចមើល បាទចែ ម៉ាត់ហ្នឹងរបស់ខ្មែរឬក៏មិន បោះខ្មែរដែរចែ ចង់និយាយថាតកែខ្មែរឬក៏មិន តកែក៏ខ្មែរដែរចែ សុំជួបគាត់តិចមើល អូនោះគាត់មកហើយចែនោះ ចាខ្ញុំខ្មែរអឺនេះជាម៉ាតរបស់ខ្ញុំណាវីទីតាម៉ាតនៅវាស្បូវក្មួយ អធិស្ឋានអីខ្ញុំសួរព្រោះខ្ញុំចង់គ្រប់គ្រងខ្មែរគ្នាឯង ចាក្មួយអរគុណហ្នឹងហើយត្រូវការទិញអីក្មួយអាចជួយមកបាន ចាអី ស្រកគីឡូបើអត់អាហារទៅធ្វើអញ្ចឹងវាដូចជាធ្វើបាបខ្លួនឯងពេកបើយើងហូបអាហារធម្មតាប៉ុន្តែនៅតែស្រកគីឡូមិនដែរស៊ីនេះបងប្អូនញ៉ាំមកគ្រាប់ពីរគ្រាប់តាមគ្រាប់ធំគ្រាប់តូចមុនចូលគេព្រឹកឡើងបងប្អូនមិនចាំបាច់ចំណាំមើលអីទេណាចំណាំមើលការបន្ទូបងគឺថាបន្ទូបងមកច្រើនបន្ទូបងមកដល់ធូពោះឡើងស្លាពោះបងប្អូនមើលពោះប៉ុណ្ណោះឥឡូវណាមើលរៀងប៉ុណ្ណោះឥឡូវណានេះគុំតែកម្មវិធីអ៊ីវិនញឹកញាប់ពេកទេបងប្អូនហើយចង់ប្រាប់បងប្អូនថាធីនេះមិនមែនជាប្រភេទថ្នាំសម្រក់ទេវាជាប្រភេទគ្រាប់ទុញជាតិបងប្អូននេះមើលតែគ្រាប់គេនេះមើលតែគ្រាប់គេក៏ដឹងថាជាប្រភេទគ្រាប់ទុញជាតិដែរបងប្អូនផលិតផលអាមេរិកណាមានការទទួលស្គាល់ត្រឹមត្រូវពីក្រសួងខាបាលអត់មានប៉ះពាល់សុខភាពទេបើសិនជាប៉ះពាល់សុខភាពគេមិនហ៊ានចេញឲ្យក្មេងអាយុ12ឆ្នាំប្រើបានទេប៉ុន្តែ skin នេះហ៊ានចេញឲ្យក្មេងអាយុ12ឆ្នាំប្រើបានចំណីអាហារផ្លែផ្លែឈើទេសាច់គ្រឿងហូបចុកចំណីចំណុកបងប្អូនទិញនៅផ្សាររងថ្ងៃតែបានពិនិត្យណាអត់បានពិនិត្យទេប៉ុន្តែ skin នេះគឺថាមានការត្រួតពិនិត្យមានការទទួលស្គាល់ត្រឹមត្រូវពីក្រសួងខាបាលអ្វីដែលពិសេសគឺថាប្រើទៅអត់មានធ្វើទុកទេមានតែជួយសម្រួលដល់ការគេងជួយសម្រួលការបន្ទោបងកម្ចាត់ខ្លាញ់បណ្ដាញជាតិពុលបងប្អូនដែលចង់ទិញណាអាចដល់ទិញបានតាមតារាងចែកចាយឬក៏តាមតូបគ្រឿងអូនតាមផ្សារបងចឹងទៅឆាត20ក្រុមហ៊ុនផ្សារធម្មជាតិ24បងប្អូននេះសភាផ្សារធម្មជាតិ24ណាបោះចាយស៊ូសភាអរគុណច្រើន។